ូវចេញផ្ទះវិញហើយម៉ោង 8 ហើយបងបានថ្ងៃលិចនេះលើម៉ោង8ថ្ងៃនេះទឹកចាស់ហើយម៉ោង8នេះទឹកចាស់បាយបាយសម្បត្តិសុំហើយម៉ោង8គុតនេះម៉ោង8 3មិនិតម៉ោង8នៅម៉ោង8ល្ងាចនៅព្រីចាស់ម៉ោង9ផ្លាស់ម៉ោង10ប៉ុន្មានថ្ងៃលិចម៉ោង
ទិញ McDonald's ប៉ុន្តែទៅកើច្រើនណាស់រីបានស៊ីទៀតមកទិញ McDonald's ផ្ញើចាក់នេះប៉ុន្តែមនុស្សទៅកើច្រើនណាស់ឆ្នាំខែនេះបាច់ទេស្ទះឆ្នាំនេះសូវស្ទះ